ទីតាំងបើកលេងល្បែងភ្នាល់បៀចាក់ភ្នាល់បាល់គ្រប់ប្រភេទជាច្រើនតាមប្រព័ន្ធអនឡាញប្រភេទកាស៊ីណូបើកដំណើរការឡើងវិញហើយទីតាំងបើកលេងល្បែងភ្នាល់បៀភ្នាល់បាល់ភ្នាល់មន់និងល្បែងស៊ីសងគ្រប់ប្រភេទផ្សេងៗជាច្រើនតាមប្រព័ន្ធអនឡាញកាស៊ីណូអនឡាញដ៏ធំកំពុងតែបើកដំណើរការយ៉ាងរលូនសូមអាជ្ញាធរនិងសមត្ថកិច្ចក្នុងមូលដ្ឋានជួយមានវិធានការចោះបង្ក្រាបផងទីតាំងល្បែងស៊ីសងមួយកន្លែងបណ្ដោយផ្លូវ51សង្កាត់ផ្សារថ្មី3ខណ្ឌដូនពេញរាជធានីភ្នំពេញទីតាំងមួយកន្លែងនេះកំពុងតែលួចបើកដំណើរការអាជីវកម្មល្បែងស៊ីសងខុសច្បាប់ភ្នាល់បៀភ្នាល់បាល់ភ្នាល់មន់និងល្បែងស៊ីសងគ្រប់ប្រភេទផ្សេងៗជាច្រើនតាមប្រព័ន្ធអនឡាញកាស៊ីណូអនឡាញបើកយ៉ាងរលូនដោយមិនទាន់មានចំណាត់ការបង្ក្រាបពីអាជ្ញាធរមានសមត្ថកិច្ចក្នុងមូលដ្ឋានឡើយតាមប្រភពពីប្រជាពលរដ្ឋសុំមិនបញ្ចេញឈ្មោះបានផ្ដល់ប្រភពព័ត៌មានឲ្យ TNM យើងដឹងថាមានទីតាំងល្បែងស៊ីសងប្រភេទកាស៊ីណូស្ថិតនៅសង្កាត់ខាងលើដោយមិនទាន់មានសមត្ថកិច្ចនៅក្នុងមូលដ្ឋានចោះធ្វើការបង្ក្រាបឡើយយោងតាមប្រភពព័ត៌មានបានឲ្យដឹងថាទីតាំងអ៊ីនធឺណិតបានបើកដំណើរការទទួលជនញៀនល្បែងយ៉ាងអនាធិបតេយ្យពលគឺក្នុងមួយថ្ងៃបើក24ម៉ោងនិង7ថ្ងៃក្នុងមួយសប្តាហ៍និងសម្បូរដោយជនចម្លែកចូលទៅលេងចំណែកឯមន្ត្រីពាក់ព័ន្ធថ្នាក់មូលដ្ឋានសំងំសៀមប្រជាពលរដ្ឋដែលរស់នៅតំបន់នោះបានលួចបង្ហើបប្រាប់ TNM ទាំងភ័យខ្លាចថាទីតាំងខាងលើនេះសម្បូរក្មេងស្ទាវចេញចូលយ៉ាងស្រស្អាតស្រាំដោយពួកគាត់មានការភ័យខ្លាចចំពោះសុខទុក្ខរបស់គាត់នៅពេលយប់ពលគឺទីណាមានលបែងទីនោះមានចៅលួចចៅប្លន់វាយកាប់ចាក់គាស់ផ្ទះប្រជាពលរដ្ឋជាមិនខានប្រជាពលរដ្ឋរូបនោះបន្តថាទីតាំងលបែងស៊ីសងខុសច្បាប់ខាងលើនេះប្រហែលជាមានបុណ្យបារមីខ្ពស់ទើបអាចបិទបាំងការមិនឲ្យមានសមត្ថកិច្ចថ្នាក់មូលដ្ឋានមើលឃើញទីតាំងរបស់ខ្លួនឬក៏ត្រូវដងត្រូវផ្លែគ្នាឲ្យបានជាសំងំស្ងៀមមិនមានវិធានការចោះបង្ក្រាបប្រជាពលរដ្ឋនិងមហាជនជាច្រើនសំណូមពរឯដំខួងស្រេងអភិបាលនៃគណៈអភិបាលរាជធានីភ្នំពេញឯដំសរថេតអគ្គស្នងការរងនិងជាស្នងការរាជធានីភ្នំពេញសូមមេត្តាចាត់កម្លាំងជំនាញចោះត្រួតពិនិត្យនិងបង្ក្រាបទីតាំងបនលបែងស៊ីសងខាងលើផងអង្គភាពសារព័ត៌មាន TNM យើងខ្ញុំគ្រាន់តែជាកញ្ចក់ឆ្លុះបញ្ចាំងរិះគន់ក្នុងន័យស្ថាបនាចូលរួមចំណែកជាមួយរាជរដ្ឋាភិបាលបណ្ដាញសារព័ត៌មាន TNM យើងខ្ញុំរងចាំការឆ្លើយបំភ្លឺគ្រប់ស្ថាប័នពាក់ព័ន្ធគ្រប់ពេលវេលាម៉ោងធ្វើការតាមរបបអ្នកសារព័ត៌មានសូមអរគុណ